ថ្នាំស្លាកសញ្ញាហ៊ុកហងនេះគឺមានអត្ថប្រយោជន៍ច្រើនមែនតើជួយព្យាបាលស្ពឹកសពុនក្រិចថ្លោះកប់សរសៃឈឺចុករយឆ្អឹងខ្នងឈឺកញ្ញរដៃកញ្ញរជើងឡើងជាតិអាស៊ីតរយករយចកេះឈឺចុកចាប់ដៃជើងឈឺជង្គង់ឈឺតាគៀកឈឺលមូសាច់ដុំនៅពេលដែលយើងដើរច្រើនអីណាឈឺស្លាកឡើងជាតិអាស៊ីតឈឺតសៃហ្នឹងគឺប្រកែលេខ1សម្រាប់ចាស់ចាស់ពេលដែលញ៉ាំទៅបាយបានសម្រានលក់ស្រួលទៀតហើយមិនបាច់ញ៉ាំយូរទេធំតែមួយថ្ងៃឬពីរថ្ងៃអ្នកខ្លះធំតែ3ថ្ងៃយ៉ាងយូរគឺដឹងប្រសិទ្ធភាពហ្មងប្រភេទថ្នាំចិនសែពេលដែលយើងញ៉ាំទៅមានក្លិនចិនសែពេញមាត់ហ្មងហើយអត់ធ្វើឲ្យប៉ះពាល់សុខភាពទៅថ្ងៃក្រោយទេ ដៃបងបកាយបងកាត់មែនហ្នឹងណាឥឡូវធូរហើយខាន់ផឹកឲ្យបងអឺកាត់ហូបប្រហែលថ្ងៃនោះជឿកាត់ឈប់ឈឺចកេះឈឺឆ្អឹងឈឺជង្គង់ឈឺអីកាត់ឈប់កាត់សារៈលេប ហើយគិតថាចរន្តស្រួលបងចរន្តលក់បានចំនួនណាព្រោះដែលមិនស្រួលបងបើហូបរួចហើយហូបថ្នាំហ្នឹងហើយបាត់ឈឺនោះតែចរន្តលក់បានច្រើនអមុនយកជ្រៅអីគិតឈឺភ្ញាក់ពេលយកពេលអីតែពេលឥឡូវអត់មានចរន្តបានមកព្រឹក គាត់ថាស្លាកគាត់ឯងឈឺខ្លាំងហើយដើររួចក្រោកគាត់ចង់អត់រួចដើរចង់អត់រួចទេពេលបានផឹកថ្នាំខាងបងយប់មិញគាត់ថាគាត់ថានិយាយអត់គេអត់ខ្មាស់ពីមុនមុននៅឈរណែអង្គុយអត់កើតទេពេលយប់មិញបានផឹកថ្នាំខាងបងបានយប់ទៅអង្គុយនំនឹងកថោបាន ពូបានខ្ញុំច្រើនដែរហ្នឹងចកេះហ្នឹងតតែឈឺឥឡូវអន់ឈឺច្រើនអន់ប្រហែលជា70%ហើយហើយជើងក៏ចឹងដែរជើងហ្នឹងជើងប្រហែលជា80%ហើយអន់ឈឺហ្មងណា